Co-working space គឺជាកន្លែងធ្វើការងាររួមគ្នាមួយប្រមូលផ្ដុំទៅដោយអាជីវកម្មជាច្រើនជាពិសេសអាជីវកម្មដែលទើបនឹងបង្កើតថ្មីនិងអ្នកធ្វើការងារឯករាជ្យបើយោងទៅតាមគេហទំព័រ Co-working resources ចំនួន Co-working space មានប្រមាណជាជាង 20,000 កន្លែងនៅទូទាំងពិភពលោកហើយចំនួននេះអាចនឹងមានការកើនឡើងរហូតដល់ទៅជាង 40,000 កន្លែងនៅក្នុងឆ្នាំ 2024 នៅក្នុងអត្រាកំណើនប្រចាំឆ្នាំ 21.3% អត្ថប្រយោជន៍នៃ Co-working space មានដូចជាទី1គឺជាកន្លែងប្រមូលផ្ដុំទៅដោយបណ្ដាញនិងកម្មវិធីសង្គមដោយសារតែនៅ Co-working space មានក្រុមហ៊ុនជាច្រើនមកធ្វើការនៅទីនេះមានអាជីវកម្មផ្សេងផ្សេងជាច្រើនដូច្នេះហើយវាបានធ្វើឲ្យម្ចាស់អាជីវកម្មមានឱកាសផ្សារភ្ជាប់ទំនាក់ទំនងបង្កើតបណ្ដាញជាច្រើនសម្រាប់អាជីវកម្មលើសពីនេះកន្លែងនេះក៏ជាកន្លែងសម្រាប់រៀបចំកម្មវិធីសង្គមសិក្ខាសាលាការចែករំលែកចំណេះដឹងដែលអ្នកអាចនឹងជួបមនុស្សថ្មីៗបានច្រើនទី2កាត់បន្ថយភាពឯការបស់អាជីវកម្មមិនខ្វះទេអាជីវកម្មដែលបានទៅចាប់ទីតាំងនៅកន្លែងឆ្ងាយដាច់ពីគេព្រោះថាការជួលអគារនៅក្នុងតំបន់ទីប្រជុំជនអាចនឹងមានតម្លៃថ្លៃជាដើមដូច្នេះហើយវាបាននាំឲ្យអាជីវកម្មជួបនៅភាពឯកាប៉ុន្តែបើអ្នកធ្វើការជួលការិយាល័យនៅ Co-working Space អ្នកនឹងមិនជួបបញ្ហាទាំងនេះទេទី3ផ្ដល់ភាពងាយស្រួលសម្រាប់អ្នកដែលស្វែងរកកន្លែងធ្វើការបែបឯកជនដោយសារតែនៅ Co-working Space ត្រូវបានរៀបចំឡើងទៅតាមតម្រូវការជាក់ស្ដែងប្រកបដោយភាពបត់បែនខ្ពស់នៅលើទីផ្សារដូច្នេះនៅ Co-working Space មានទាំងការិយាល័យសម្រាប់ក្រុមហ៊ុន Startup ការិយាល័យសម្រាប់ក្រុមមនុស្សតែជាង4នាក់និងមានកន្លែងធ្វើការសម្រាប់ម្នាក់ឯងដែលជា Freelancer មិនត្រឹមតែប៉ុណ្ណោះក៏មានការជួលបន្ទប់សម្រាប់ការប្រជុំមិនអចិន្ត្រៃយ៍ដែលមានតម្លៃសមរម្យទៀតផងទី4ផ្ដល់ជូននូវភាពបត់បែននិងការសន្សំចំណាយសម្រាប់អ្នកដែលជា Freelancer ឬក៏អ្នកដែលទើបតែបង្កើតនៅអាជីវកម្មថ្មីថ្មោងត្រូវការការិយាល័យធ្វើការមួយសម្រាប់ខ្លួនឯងច្បាស់ណាស់ថាអ្នកត្រូវចំណាយច្រើនបើអ្នកត្រូវទៅជួលផ្ទះជួលឬក៏បន្ទប់មួយដើម្បីធ្វើការងារឬក៏បង្កើតជាការិយាល័យនិងអាជីវកម្មនៅទីនោះប៉ុន្តែវាគឺជាជម្រើសល្អមួយក្នុងការសន្សំសំចៃចំណាយនៅពេលដែលអ្នកជួលការិយាល័យរួមនៅក្នុង Co-working Space ទី5បង្កើននូវប្រសិទ្ធភាពការងារដោយសារតែនៅ Co-working Space មានការរចនាឡើងក្នុងបរិយាកាសបែបទាក់ទាញនិងស្រស់ស្រាយវាអាចជួយអ្នកក្នុងការបំពេញការងារបានល្អនិងប្រកបដោយប្រសិទ្ធភាពទី6ផ្ដល់ជូននៅតរយៈភាពជីវិតនិងការងារយើងឃើញនៅ Co-working Space មួយចំនួនមានការរៀបចំឡើងជាកន្លែងហាត់ប្រាណតិចតួចមានកន្លែងសមាធិឬក៏ជាការហាត់យូហ្គាដែលអាចជួយឲ្យអ្នកបន្ធូរអារម្មណ៍តានតឹងនិងបង្កើននូវភាពច្នៃប្រឌិតថ្មីថ្មីហេតុនេះហើយបានជាវារួមចំណែកមួយក្នុងការបង្កើននៅតរយៈភាពជីវិតនិងការងាររបស់អ្នកអត្ថបទនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះពីនាងខ្ញុំ Clara សូមអរគុណស្ដាប់សៀវភៅ120ក្បាលក្នុងមួយឆ្នាំនៅលើ WERead